រិទ្ធអូមេហ្គាពូលបែបនេះក្រោយគេប្រៀបធៀប MV របស់ខ្លួនទូការប្រៀបធៀបកក្រៅ Facebook ក្រោយពី MV របស់លោក Vanda បានចេញជាផ្លូវការដោយសារតែនៅក្នុង MV នោះមានលោកតាគង់ណៃជាព្រឹទ្ធាចារ្យចាប់បៃដងវែងចូលរួមបកស្រាយចម្រៀងនិងសម្ដែងជាមួយលោក Vanda ចំណែកឯ MV របស់លោករិទ្ធអូមេហ្គាក៏មានស៊ីនដែលបង្ហាញពីតួអង្គសម្ដែងចាប់បៃដងវែងជាមួយលោក Eno ដូចគ្នាជាហេតុបណ្ដាលឲ្យមានការប្រៀបធៀបឡើងក្រោយឃើញស្ថានភាពបែបនេះលោករិទ្ធអូមេហ្គាដែលជាអ្នកដឹកនាំផលិត MV របស់លោក Eno ក៏បានចេញមកបកស្រាយថាសូមកុំយកការផលិត MVបទដែលខ្ញុំបានដឹកឲ្យ Eno ទៅប្រៀបធៀបជាមួយ MV របស់ Vanda សាច់ភ្លេងនិងស៊ីនក្នុង MV មានចាប់បីដូចគ្នាតែអារម្មណ៍នៃបទចម្រៀងប៉ារ៉ូលចម្រៀងនិងមេឡូឌីខុសគ្នាដាច់បងប្អូនអាចចូលស្ដាប់បទទាំងពីរនេះបានខ្ញុំធ្វើ MV Eno របៀប Fresh សបាយសម្រាប់ចូលឆ្នាំខ្មែរអ្នកមើលសបាយអារម្មណ៍ព្រោះបទរបស់ Eno និយាយពីអារម្មណ៍មនុស្សប្រុសម្នាក់តាមស្រឡាញ់មនុស្សស្រីលេងពាក្យសម្ដីលេបខាយសបាយសបាយតែ Eno ដើម្បីចូលរំលឹកស្ទួយឧបករណ៍ភ្លេងបុរាណបានបន្ថែមចាប់ជាឧបករណ៍ខ្មែរចូលជាមួយក្នុងបទនេះខុសដាច់ជាមួយបទរបស់វណ្ដាដែលទាំងមេឡូឌីប៉ារ៉ូលនិង MV គឺបង្កើតសម្រាប់អត្តន័យដាស់ស្មារតីប្រជាជនខ្មែរឲ្យថែរក្សាសិល្បៈដូនតានិងលើកស្ទួយសិល្បៈបុរាណជាមួយលោកតាព្រឹទ្ធាចារ្យគង់ណៃដូចនេះមុននឹងធ្វើការរិះគន់សូមគិតឲ្យបានច្បាស់សិនដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV 9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលើពាក្យ Following ជំហានទី2ចុចលើពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV 9 HD លោកអ្នកនឹងឃើញ CTV 9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You get all notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ